នឹងគឺថារៀបអីវ៉ាន់កូនដល់ពេលរៀបចុះរៀបឡើងទៅភ្លេចថាខ្លួនឯងនឹងគឺអត់ទាន់បានទិញអីវ៉ាន់ច្រើនមែនតើអញ្ចឹងគាត់នឹកឃើញថាអឺ scroll Facebook ទៅឃើញមានគេដាក់តាំងពិព័រណ៍ពីថ្ងៃ31ថ្ងៃ1អញ្ចឹងទៅគឺថាមិនអាចចាំយូរទេអញ្ចឹងសម្រាប់បងប្អូនដែលគាត់ត្រូវការជា promotion ចឹងក៏ដូចជាអីវ៉ាន់ច្រើនច្រើននៅក្នុងថ្ងៃតាំងពិព័រណ៍ហ្នឹងកុំភ្លេចទៅថ្ងៃទី31និងថ្ងៃ1នៅកោះពេជ្រខ្ញុំនឹងដាក់នៅនេះហ្មងអ្នកនរគ្នានិយាយទៅគឺចេះនឹកឃើញតន់កុំអីហ្នឹងគឺថាកំងហើយនឹងដើរទិញទៀតហើយព្រោះដោយសារតែ check មើលអីវ៉ាន់កូនចុះឡើងចុះឡើងទៅគឺថាភ្លេចច្រើនមែនតើហ្មងបីជាមានជាកូនទី2ក៏ដោយប៉ុន្តែមានអារម្មណ៍ថាខ្លួនឯងអត់ដឹងថាអឺត្រូវការយកទៅអីខ្លះទេរៀបទៅដូចវារៀងច្រើនពេកណាចឹងទៅក៏នឹកឃើញសរសេរត្រួសត្រាសទៅយើងរៀងខ្វះខាតច្រើនដែរអញ្ចឹងទៅចាំមើលថ្ងៃទី31និងថ្ងៃ1យើងទៅមើលតាំងពិព័រណ៍ទាំងអស់គ្នាហើយថាទិញបាននេះគេខ្លះអញ្ចឹងអ្នកនរគ្នានិយាយទៅសម្រាប់ម៉ាក់ម៉ាក់ដែលថាអត់ដឹងថាត្រូវទិញអីអាចទៅតាំងពិព័រណ៍នឹងបានដើម្បីមើលមើលថាតើយើងត្រូវការទិញអីបន្ថែមណាអត់ឬក៏យើងត្រូវការទិញអីឲ្យហើយទៅតោះវាមាន promotion